ែដោអូននៅតែខបំណងព្រោះបងមិនព្រមបែកទេដែលចាំទៅអូចាំសោះស្គើប្រហែលបងព្រមបែកដឹងជុំថាបងថោកក៏ថោកទេតែបងថោកលើតែពេលម្នាក់សម្រាប់អ្នកផ្សេងបងមនុស្សស្មោះនឹងក៏អីតែអូនម្នាក់ក៏តែមើលមិនដឹងពីចិត្តបងអ្នកបងអស់ហើយនៅតែជីវិតបងមួយទេទុំមើលថែនួនល្អខុសត្រូវយ៉ាងណាអាចជាស្នេហ៍អាចបាយបងតែស្នេហ៍ស្នោកុំសុំបាយគ្នាឲ្យបាយពីអូនដូចជាឲ្យបងខំត្រង់មីពីនេះសហើយជាអាវុធមួយក្លែអូនជាម្ចាស់ក្តីសុខបងបងត្រូវការពងញាបើបាយគ្នាលូត្រាផែនដីរលីកបានតាមអូនមិនចេះស្ដាប់ខ្មែរទេអីអូនសំឡាបងបងរៀនក៏ខលឡើងវិញក៏ឲ្យព្រលៃចេះសរសេរពាក្យស្មូនទេគេសរសេរយ៉ាងម៉េចសាកិតបងទេអូននឹងយល់អារម្មណ៍បងចង់ថាបងថោកក៏ថោកទេតែបងថោកលើតែពេលម្នាក់សម្រាប់អ្នកផ្សេងបងមនុស្សស្មុគនឹងក៏អីតែអូនម្នាក់ក៏តែមើលមិនដឹងពីចិត្តបងអ្នកបងអស់ហើយនៅតែជីវិតបងមួយទេទុំមើលថែខ្លួនល្អខុសត្រូវយ៉ាងណាអាចជាស្នេហ៍អាចបាយបងតែស្នេហ៍ស្នោកុំសុំបាយគ្នាជាឲ្យបងខំត្រាប់មីពីនេះសហើយជាអាវុធមួយក្លែអូនជាម្ចាស់នៃសុខបងបងត្រូវការពងញាបើបាយគ្នាលូត្រាផែននៃរលីកតើតាមអូនមិនចេះស្ដាប់ខ្មែរទេអីអូនសំឡាបងបងរៀនក៏ខលឡើងវិញក៏ឲ្យព្រលៃចេះសរសេរពាក្យស្មូនទេគេសរសេរយ៉ាងម៉េចសាកិតបងទេអូននឹងយល់អារម្មណ៍ឲ្យបាយពីអូនដូចជាឲ្យបងខំគ្រាប់មីពាក្យនេះសហើយជាអាវុធនុយក្លែអូនជាម្ចាស់ក្តីសុខបងបងត្រូវការពងញាបើបាយគ្នាលុត្រាផែននៃរលីកតើអូនមិនចេះស្ដាប់ខ្មែរទេអីអូនសំឡាបាត់បងតិចអូននឹងយល់អារម្មណ៍បង